ជាបុណ្យកុមារអន្តរជាតិមួយមិថុនាទូរទស្សន៍ជាតិកម្ពុជាមានកិត្តិយសសូមលើកយកមហោស្រពប្រឡងចម្រៀងកុមារមកផ្សាយជូនប្អូនប្អូននិងប្រិយមិត្តទស្សនាដោយតទៅហើយដើម្បីជាកិច្ចចាប់ផ្ដើមនៅក្នុងកម្មវិធីនេះនិងដើម្បីជាអំណោយជូនដល់កុមារទូទាំងប្រទេសប្អូនសិស្សសាលាចម្រុះសូមជូនចម្រៀងជូនពរកុមារកម្ពុជា ចាខ្ញុំអាយុ14ដល់6ឆ្នាំអាយុ11ឆ្នាំប្អូនរៀនថ្នាក់ទី មួយក្រុមចំណងជើងថាសិស្សល្អសិស្សល្អអញ្ចឹងប្អូនអាចប្រាប់បងបានទេថាសិស្សល្អត្រូវមានវិន័យយ៉ាងណាខ្លះសិស្សល្អយើងត្រូវខំរៀននិងស្ដាប់អ្នកគ្រូពន្យល់ហើយយើងត្រូវចេះគោរពវិន័យសាលាឲ្យបានល្អចាអរគុណប្អូនពិតជាក្មេងល្អមែនដូច្នេះសូមប្អូនបកស្រាយចម្រៀងរបស់ប្អូនចុះណា Thank you.
ចាសសូមអរគុណបងប្អូនជិរិងព្រោះមែនហើយអ្នកណាជាអ្នកតែងបទចម្រៀងនេះឲ្យបងប្អូនចាអ្នកគ្រូចាអ្នកមីងគឺលោកគ្រូចាគឺលោកគ្រូរបស់បងប្អូនណាចាចាសូមអរគុណចឹងបងប្អូនទៅកាន់កន្លែងចុះណាក្នុងកម្ម